ថ្ងៃនេះយើងខ្ញុំនៅ resort មួយនៅខេត្តរតនគិរីហើយ resort នេះផងដែរគឺមាន restaurant និង hotel ផងដែរបងប្អូនចាហើយនៅជុំវិញ resort នេះគឺពេញទៅដោយធម្មជាតិស្រស់ស្អាតមែនទែនហើយមានចំការកស៊ូនិងមានចំការស្វាយចន្ទីផងដែរបងប្អូនចាហើយ resort នេះផងដែរគឺអត់ពិបាករកទេបងប្អូនគឺយើងជិះមកដល់ទីរួមខេត្តរតនគិរីមានផ្លូវយើងចូលមកស្រះយក្សឡោមចាមកដល់ស្រះយក្សឡោមយើងមានផ្លូវបត់ឆ្វេងមួយគឺយើងជិះតាមផ្លូវបត់ឆ្វេងនឹងមកងាយពីបឹងយក្សឡោមប្រហែលជា2គីឡូម៉ែត្រជាងបងប្អូនគឺយើងមកដល់ឃើញនៅខាងឆ្វេងដៃយើងឃើញរតនគិរី Paradise ចានេះគឺជា resort ដែលនាងខ្ញុំកំពុងតែស្នាក់នៅចាហើយឥឡូវនេះនាងខ្ញុំនឹង review នៅក្នុង resort នេះមួយចំនួនដើម្បីចែកជូនបងប្អូនទស្សនាអូខេតោះចាសម្រាប់នៅ resort នេះបងប្អូនគឺយើងមកដល់យើងចូលមកភ្លាមគឺមានកន្លែងយើងទទួលភ្ញៀវគឺយើងអាចញ៉ាំអាហារនៅទីនេះបានចាគឺមានមុខម្ហូបជាច្រើននៅក្នុង resort នេះបែបអឺរ៉ុបនិងបែបខ្មែរយើងក៏មានដែរបងប្អូនចាឥឡូវយើងចូលមកក្នុងតិចណាចាហើយពេលដែលយើងដើរចូលមកនេះគឺយើងមានកូនផ្ទះបងប្អូនចាកូនផ្ទះសម្រាប់យើងលំហែលក្ខណៈគ្រួសារក៏បាន private តែពីអ្នកប្តីប្រពន្ធក៏បានដែរបងប្អូនចាហើយយើងចូលមកក្នុងចេះគឺឥឡូវនេះខ្ញុំនឹងនាំបងប្អូនចុះទៅក្រោមចេះតិចចាដោយសារ resort នេះវារៀងនៅលើភ្នំអញ្ចឹងយើងអាចមើលឃើញទេសភាពស្អាតណាបងប្អូនជាមួយចុះមកក្រោមចានេះគឺជាបន្ទប់មួយដាច់ដោយឡែកចាបងប្អូនចាសម្រាប់យើងមកលំហែចាលំហែឆ្ងាយព្រោះអារម្មណ៍នេះស្រស់ស្រាយណាបងប្អូនចាហើយនៅខាងមុខនាងខ្ញុំនេះគឺជាអាងហែលទឹកបងប្អូនចាអាងហែលទឹកនេះគឺលក្ខណៈថាយើងងូតទឹកទៅក៏អារម្មណ៍ស្រស់ស្រាយដែរដោយសារយើងមើលទៅឃើញចលងភ្នំបងប្អូនចាស្រស់ស្អាតមែនតើនៅខាងមុខនាងខ្ញុំនេះចាហើយសម្រាប់យើងមានកូនតូចយើងអាចទីគោលេងទៅចាហើយឥឡូវនេះដោយសាររៀងមីក្តៅទីបងប្អូនតែនាងខ្ញុំធ្វើវីដេអូនេះសម្រាប់ឲ្យបងប្អូនទស្សនាហើយនឹងបានឃើញពីទេសភាពនៅក្នុង resort នេះចាហើយនៅកន្លែងនេះគឺយើងអាចងូតទឹកបានយើងចង់ងូតទឹកពេលព្រឹកក៏បានចាពេលល្ងាចក៏បានគឺសម្រាប់បងប្អូនពេញចិត្តចាហើយនៅខាងមុខនាងខ្ញុំនេះកន្លែងអាងហែលទឹកនេះគឺជាចលងភ្នំបងប្អូនចាគឺពិតជាស្រស់ស្អាតមែនតើហើយឥឡូវនេះគឺកំពុងតែឃើញផ្កាចម្ប៉ាល្អមែនតើបងប្អូននេះកំពុងចាអាហ្នឹងគឺយកទៅចងសក់ចានេះគឺផ្កាចម្ប៉ាបងប្អូនហើយមានក្លិនក្រអូបណាចាឥឡូវសមាលីពងចងសក់មើលឲ្យគេមើលចងសក់តិចចានេះគឺចងសក់ចេះបងប្អូនសម្រាប់សក់យើងវែងចងទៅឲ្យយើងតម្លាក់អូខេឥឡូវយើងតម្លាក់មកពីក្រោយមើលពីក្រោយទៀតចាហើយយើងចងមួយទៀតពីរទៀតអីមកបានអូខេការច្រំទៀតការឡើងខាប់មកឈរចំកណ្ដាល resort បងប្អូនហើយនៅខាងក្រោយនេះខ្ញុំនេះគឺជា restaurant សម្រាប់យើងញ៉ាំអាហារពេលព្រឹកពេលថ្ងៃពេលល្ងាចបានចាហើយនៅខាងឆ្វេងដៃនេះខ្ញុំគឺជាកូនផ្ទះរបៀបបឹងកាឡូប៉ុន្តែធំៗបងប្អូនចាយើងអាចមកលក្ខណៈគ្រួសារក៏បានដែរចាហើយនៅខាងក្រោយនេះខ្ញុំនោះគឺមានកូនផ្ទះបឹងកាឡូដែរកូនផ្ទះនេះគឺមានក្រែ3បងប្អូនចាយើងដូចថាយើងមកជាលក្ខណៈគ្រួសារចាហើយយើងអាចមើលទៅធម្មជាតិពីមុខយើងបានចាធ្វើអារម្មណ៍យើងស្រស់ស្រាយមែនតើចាឥឡូវនេះនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាទៅមើលបន្ទប់ដែលនាងខ្ញុំស្នាក់នៅអូខេតោះ
Ok, bông phổ này là với nhung mà ơi bông phổ tôi xin là không được tục lên này là sẵn Ratanakiri Paradise nhé chả ní cứ bánh tục krem mỗi bông phổ chả hay lên trông là bánh tục ní cứ từ chạm mình tan chả hay ní cứ chia tu sinh nhập lên đặt hạ hay là dân nào sầm rạp bị bệnh ngày mà làm 2 cây đó chả hay ní cứ bánh tục tập bông phổ nè chả này cứ mình tốt đó chắc con té này cứ thưa chia chớ không phải ông cha thưa chân chia chớ chả hay dân miền bụng môi nít màu lại cả nè thì đây bộ bốn của bạn đây cha hay dân miền bận tục xây tiết sầm rạp cruza cha miền cha sầm rạp bụng với cứ pha riệp cho nó và chỉ sơ sài người ta không có ông cha cứ dân trái chụp sò tại đó cha hay đi cứ ở sai này hàng restaurant còn điệp chấm cha hay người nồng tụng nó cứ thông từ lý ấy bọc ôn cha hay miền tây thì nó cũng nô tích tụ trắng cha hay cái lại ní cứ dương miền tộc đặt tai đã chỉ khả là Disney cha cái siêu Disney thì mẹ dương đâm tai nhà mình đang dương ở trong làng từ lỡ cha hay miền tu được tu miền ấy chẳng tới cha hay miền tây trai miền ấy trắng nó bọc ôn cha cứ quạt đã ơi nên nâng tay mình đâu cha hay dương miền vàng nô ní cứ vàng nô cái nát bàn tay dương còn riệp chỉ pòn tê cha biết sao tê chắc chắn hà là đi nằm trong mà bao bộ nó kia từ hàng lớn tê cha ởក្នុងmình tụng ấy cứ nhiên hàng lớn như ai làm từng cùi lấy nó mơ tê sẽ bàn tiết áในข่าวหมกในช่วงปัจจุบันสาวๆเหมือนเต้นจ้ะสำหรับบางคนได้จองมาเลงแหละขณะโครซ่าแหละขณะไพรเวทเจียประเด็นปนกับบ้านจ้ะคือสำหรับได้บางคนก็โจจัดการสงบสงัดให้ปมเป็นแต่ได้ทอมจิตนักเตะสเปียบสาวๆจ้ะคือไอ้มาเลงในร้านในบ้านบางคนจ้ะจ้ะบางคนสำหรับแต่ยืมนี้จ้ะคือกอดเธอตัวโบเพราะซีโบจ้าให้ในขางกรามซีโบคือกอดเธออัมพีเชอจ้าวิปัจจิรมัวเหมือนแต่ให้อาตุกของดาวบ้านนะบางคนคือเธอไอเจ๊จ้าให้ในเลินนี้ปัจจิทมติเลียนเหมือนแต่สำหรับdương mau lại nặngรู้xa các bạn đấy hai dương ai nhằm aiในเลินนั่นกับบ้านจ้าdương miền tộc quỳ lên hai dương ở miền tộc ní trà tộc này một cú ní dương sầm đẹp dương lược mà đặt lại ní các bạn đặt lại nâng các bạn làm bây dương mưa từ cái hiệp nhằm tai nhằm cà phê trắng nó mong phải ôn cha sầm đẹp trà cao vinh bật chị bò được sọt men tên mong phải ôn hay bị bọ mà bị trường phồng mà với nhá trà hay vậy bị thò mà triệt vinh cứ kêu sầm ngặt trà bật chị sờ sàn men tênខ្ញុំមកងុយទឹកនៅឯរតនគិរី Paradise ចាបាទទៅងុយទឹកជាមួយនេះខ្ញុំឲ្យមើលទេសភាពទាំងអស់គ្នាអូយលោត
នអរគ្នាសម្រាប់នៅ resort នេះគឺយើងអាចមកលក្ខណៈគ្រួសារក៏បានដែរចាហើយសម្រាប់អាងហែលទឹកនេះគឺធំទូលាយមែនតើបងប្អូនចាហើយសម្រាប់កូនក្មេងគឺយើងអាចងូតនៅខាងលើបានចាហើយនិយាយទៅពេលល្ងាចនេះចាយើងទៅជាក់តិចដោយសារយើងនៅលើភ្នំអញ្ចឹងបងប្អូនហើយយើងគួយគុណទៅមើលទេសភាពចាតោះនៅពេលនេះគឺជាពេលល្ងាចចាបងប្អូនគឺយប់បាយចាឥឡូវគឺយើងអានសាច់ដើម្បីទទួលភ្ញៀវរបស់ពួកគាត់ណាចាហើយសំទោសបងប្អូននេះខ្ញុំមិនអាចបង្ហាញដើម្បីដោយសារខ្ញុំរក្សាសិទ្ធិជូនពួកគាត់ចានេះខ្ញុំគ្រាន់តែបង្ហាញទិដ្ឋភាពហើយនឹងមុខម្ហូបនៅក្នុងរេស្តូរ៉ង់នេះបងប្អូនចាគាត់នេះគឺជាថ្ងៃនេះគឺញ៉ាំអាហារបោះជំនឿឈូឡេចាប៉ុន្តែនេះគឺជាសាច់ជ្រូកប៉ុន្តែគាត់ធ្វើបែបរសជាតិគាត់ចាហើយសាច់នេះគឺយើងធ្វើពីសាច់ស្មាចាហើយនេះគឺជាដំឡូងបារាំងចាគឺគាត់អត់ញ៉ាំបាយដូចយើងគាត់ញ៉ាំដំឡូងបារាំងចាចាសម្រាប់មុខម្ហូបនេះគឺបែបជំនឿគាត់ប៉ុន្តែរសជាតិគឺឆ្ងាញ់បងប្អូនហើយនៅលើសាច់យើងនេះគឺគាត់ស្រួយទឹកឃ្មុំណាRoczit wie hier, Ocet owocowy, ocet jabłkowy. Dałem ci już sól, czy jeszcze nie? Rzuciłeś. Z nimi by zrzuciłem właśnie. Dobra, dobra. Pierwszy raz my put some ice. Miên bol, miên mrek, miên bông bông ra ra cái này. Żarcie jakieś jest. 5 złotych. Straso? Straso. For me, straso. You will pour one measure. Okay? Do you have? You will do it. Okay. So for your husband, so it's okay. Now, you pour this in here. If you want to make it easier, don't put it in here. Make it in here. Now pour. Look, that was easy to make it. Is it fish sauce? No, not yet. Not yet, not yet, not yet. The best bartender, Thyda. Now, we will put this one, also the same measure, cranberry juice. Okay, very good. Now, this one is supposed to be that much, and the orange juice same. Okay, so this that much, that much. Chả này cứ tập mình nói không có nè, khai tí.
ហើយនេះគឺទឹកក្រូចអូខេយើងធ្វើជាស្រាកន្លុកណាអូខេទឹកកកអូចាឥឡូវហ្នឹងគឺយើងចាប់ផ្ដើមដាក់ទឹកកកចាទឹកកកវាយតាទីអូចាក់ចូលហ្មងអូខេឥឡូវយើងចាក់ទឹកកកចូលចាទឹកកកយើងរៀងដុំធំតិចហើយបងប្អូនចាហើយបន្ទាប់មកទៀតគឺយើងក្លុកអូខេ yes ហើយកន្លុកប្រយ័ត្នកិច្ចក្នុងយកត្រូវក្បាលចាអូខេទៅហើយ More than that. Okay, clang. Okay, Martin. Very good. Lao. Oh, good. Yeah. Very good. Thank you. Okay, we go high. Thank you. Stop luôn đó kia. Ăn sữa bóng á bông tôi.